ព្រឹត្តិការណ៍ជិះកង់ភ្នំពេញតាកែវអបអរសាទរទិវានារីអន្តរជាតិក្រោមស្មារតីទេសចរណ៍រីកលូតលាស់ក្នុងសន្តិភាពខេត្តតាកែវនាព្រឹកថ្ងៃអាទិត្យ5រោចខែផលគុណឆ្នាំម្សាញ់ស័ព្ទស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី8ខែមិនិនាឆ្នាំ2026ឯកឧត្តមវ័យសំណាងអភិបាលនៃគណៈអភិបាលខេត្តតាកែវបានអញ្ជើញចូលរួមក្នុងព្រឹត្តិការណ៍ជិះកង់ដ៏ធំមួយដែលមានចម្ងាយផ្លូវសរុប78គីឡូម៉ែត្រចាប់ពីក្រុងភ្នំពេញរហូតដល់ទឹកដីខេត្តតាកែវព្រឹត្តិការណ៍នេះត្រូវបានរៀបចំឡើងក្នុងគោលបំណងអបអរសាទរទិវានារីអន្តរជាតិ8មិនិនាក្រោមប្រធានបទដ៏មានអត្ថន័យទេសចរណ៍រីកលូតលាស់ក្នុងសន្តិភាព4ជិះកង់នេះបានចាប់ផ្ដើមចេញដំណើរពីទីស្តីការក្រសួងទេសចរណ៍ឆ្ពោះមកកាន់ខេត្តតាកែវក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមហួតហៈរដ្ឋមន្ត្រីក្រសួងទេសចរណ៍សកម្មភាពនិងគោលដៅសំខាន់ការជិះកង់ចម្ងាយឆ្ងាយក្រុមអ្នកជិះកង់បានឆ្លងកាត់ផ្លូវចម្ងាយ78គីឡូម៉ែត្រដែលបង្ហាញពីកម្លាំងសាមគ្គីភាពនិងការលើកកម្ពស់សុខភាពតាមរយៈកីឡាការផ្សព្វផ្សាយទេសចរណ៍គោលដៅបញ្ចប់នៃព្រឹត្តិការណ៍នេះគឺស្ថិតនៅតំបន់ប្រវត្តិសាស្ត្រសំខាន់ក្នុងស្រុកសំរោងខេត្តតាកែវរួមមានប្រាសាទសែនថ្មុលប្រាសាទសែននិមលប្រាសាទភ្នំជីសូរការអបអរសាទរស្ត្រីការរៀបចំចំថ្ងៃទី8មិនិនាគឺជាការផ្ដល់តម្លៃដល់តួនាទីរបស់ស្ត្រីក្នុងសង្គមក្នុងវិស័យទេសចរណ៍កម្ពុជាវត្តមានរបស់ថ្នាក់ដឹកនាំទាំងក្នុងកម្រិតក្រសួងនិងកម្រិតរដ្ឋបាលខេត្តក្នុងព្រឹត្តិការណ៍នេះមិនត្រឹមតែជាការជំរុញសកម្មភាពកីឡាប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាការបង្កើនការចាប់អារម្មណ៍ពីភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យមកទស្សនាកម្សាន្តនៅតំបន់ប្រាសាទក្នុងខេត្តតាកែវដែលជាដំណក់ឈាមអរិយធម៌ដ៏ចំណាស់របស់ខ្មែរក្រោមដំបូលនៃសុខសន្តិភាពពេញបរិបូរណ៍